ែផាច់មុនមុនអឺអំអំដូចអត់សូវមានហ្មងអញ្ចឹងការភេកជាមួយនឹងខារីហើយនឹងក្លូតគឺអត់សូវសបោមែនអីហ្នឹងហើយអត់សូវសបោតែដល់ពេលឥឡូវហ្នឹងហើយដល់ពេលបាទផាច់មុនមុនគឺភេកច្រើនតែនេះសារថាផាច់មុនមុនគឺហេរ៉ូសូវសបោបាទដល់ពេលផាច់នេះហេរ៉ូសបោគេសូវលេងហាត់ខារីអំអំនេះលេតហ្គេមគឺប្រហែលតែបាទចឹងលេតហ្គេមមាន cloud ជាមួយនឹងខារីជាមួយថាហ្គេមហ្នឹងវាយគ្នា early game ក៏ល្អមើលលេតហ្គេមក៏ល្អមើលដូចគ្នាបាទបាទចឹងសូមជម្រាបជូនថាទៅលើខាង kids បាទអូផាគឺគាត់ធ្វើការលេងទៅលើ Harith ពូធ្វើការលេងទៅលើ Akai Beta ធ្វើការលេងទៅលើបាទ Charasla សាធ្វើការលេងទៅលើ Gary ក៏ដូចគ្នាសមាជិកក្រុមចុងក្រោយគឺ Oppo ធ្វើការលេងទៅលើ Selena ផងដែរបាទហើយចំណែកឯ Yalil ត្រូវបាទធ្វើការលេងទៅលើ Xbox ចំណែកឯ Jungle គាត់លេងទៅលើ Grok ហើយនឹង Soyo បាទ Soyo គាត់លេងទៅលើ Gusen ហើយនឹង Chu ត្រូវបានលេងទៅ ATM ហើយចំណែកឯ Robot គាត់លេងទៅលើ Cloud បាទឃើញថាបច្ចុប្បន្នបាទបាយចាស់នោះណាឆ្ងាញ់ចង់ចូលញ៉ាំបាយតែគេឲ្យមានការបាត់ផោកន្លែងនេះបាទ ATM ATM តាំងនេះគ្នាថាអីខ្ញុំចង់បានកូនចៅមួយនឹងសិនឃ្លានលុយបាទគេវាយចិត្តដាច់ពីគ្នាផងដែរតែគាត់អត់អីទេគាត់អាចនឹងលេងបានជាបន្តទៀតបាទគាត់មាន Spare Plate គាត់ថយទៅណាក៏បានដូចគ្នាបាទចឹងបច្ចុប្បន្នពួកគាត់កំពុងធ្វើការបាទ Farm ទៅលើបើហៀងខ្លួន Oppo កន្លែងនេះបាទខំខ្លួនឬក៏យ៉ាងណាចូលមកស្គាល់បើមួយបាទល្អមែនតើបាទបានបើបាត់ហើយកន្លែងនេះ Soyo ចូល Stand របស់បាទអូផោវ៉ាត់ហើយវើរត់បានទៅលើយ៉ាលីតែម្ដងបាទចូលបានជាមួយនឹងវើប៉ុន្តែគួរឲ្យសោកស្ដាយផងដែរបាទគេវាយផងដំផងបាទច្រំមកធាក់ទៀតតម្រង់បានមកឃីលនឹងបាទចូលរួមសោកស្ដាយ First Blood បានទៅលើ Team The Dying Esport បាទបាទឃើញថាឡាយនេះហួរម្នាក់ឯងតែបំណងកពុះធ្វើការទុកបាទសັດកាក់នឹងបានទៅលើយ៉ាលីដែរម្ដងបាទមិនបាហួរមិនបានមកហើយជាឈឺចិត្តមែនតើយ៉ាលីដុតហួរយកទាំងរួលម្ដងបាទអាយ៉ាម្ដាយតែបំណងកន្លែងនេះចូលមកធ្វើការ flick ចាញ់មួយសិនមកពីហួរបាទហួរដើម្បីតាក់មួយហួរចង់ឲ្យហួរ flick តាមទៅក៏យ៉ាងណាបាទឥឡូវហួរដុតជាម្ដងទៀតមិនដែរបាទអូផោមកឲ្យកន្លែងនេះ stand shot លើយ៉ាលីចូលមកខ្វាច់បាទអស់សៀនបែកណាចាំគាត់ធ្វើការ flick មួយចាញ់មកដែរចូលវាយដល់ក្នុងតែតែម្ដងកន្លែងនេះបាទទៅដុតឲ្យអូបាបាទបន្តែសិនមើលផ្លូវខាងលើអ្នកអរគ្នាឆ្នាំមើលការលេងរបស់ទីទាំងពីរកម្រឃើញហាត់ដល់មកបានដើរមួយគ្នាពួកគាត់តែងតែដើរប្រជាគ្នាតែហ្គេមហ្នឹងក៏ដឹងថានឹងវាយប្រជាផ្លូវអញ្ចឹងពួកគាត់សង្កេតដើរទៅគ្នាបាទ Vision របស់ Soyo អូអូខ្វាច់អត់ដាច់ទៅលើអូផោទេអញ្ចឹងគឺគាត់រៀបបាក់តិចអីអូបាទកន្លែងនេះទៅឬក៏មិនទៅទៅបានហើយវាយគ្នាបាក់ដៃដូរកលាករនេះវាយកលាការអញ្ចឹងបាទអូផោថយដាក់អូប៉ាចូលវាយវិញបាទលឿនមែនតើបាទស៊ីតតាមមកឃៀលហ្នឹងបាទកាត់ស្រីចាំតាមណាមិនចូលមកសួរសុខទុក្ខដៃនសើផងដែរបាទសុខសប្បាយជាទេចូលមកឲ្យបីស្មើបងប្អូនបាទមើលដៃសើឲ្យចាំងកោធ្វើការបើកជាមួយនឹងស្គីបាផាត់ទៅបេតាយ៉ាងម៉េចយ៉ាងម៉ាថុលថុល50ស្លាបាត់ហើយចាំងកោកន្លែងនេះបាទបងជីវិតស្ដាប់ផងបាទអេធីអឹមធ្វើការដកថយអូប៉ាអូប៉ាអូប៉ាធ្វើបានឬក៏អត់កន្លែងនេះសតជាបកោចុងក្រោយកាត់ចង្កេះមួយបាល់ល្អមែនតើវាអេធីអឹមហួរដេញវាយតែម្ដងកន្លែងនេះបាទយ៉ាងម៉េចដែរបេសកកម្មគាត់ទូអេធីអឹមគាត់មិនបានទេគាត់បានអត់បានបានទេហើយបាទក្រុមហ្វាអេមជូរីបាទគាត់ទូអេធីអឹមទៅបានសម្រេចអូល្អមែនតើបាទដេញតាមតាមក្រុមរហូតដល់លើបាទអូក្លាស៊ីកលៀនគោអស់ពីចានមិនមិនបាទចេញកណាវិញនៅតែចាប់បានរត់មិនរួចពីសំណាញ់ច្បាប់ឡើយអញ្ចឹងគ្នារបស់គាត់នៅតែអាចលេងជាម្ដងទៀតហ្គេមចុងដល់នាទីទី3បន្ទុក4ទល់នឹង1ហ្គោលខុសគ្នាតែតិចតួចតែប៉ុណ្ណោះខាងលើចាំងកកាំងទៅលើសារខ្លាំងមែនតើសារព្យាយាមហៅទីមជាការគ្នារបស់គាត់មកជួយគាត់ផ្លឹងលើផងដែរតែគាត់សម្រេចចិត្តយកហាតឡែនមកដើរជាសេហ្វឡែនរបស់គាត់តែគាត់ធ្វើការហ្វាមព្រោះជាទូទៅខារីគេលេងនៅផ្លែក្រោមតែគាត់ចិត្តដើរលើសារគាត់ដឹងថាក្រុមដល់គេកន្លោះគាត់បងបាទអញ្ចឹងលើមួយទល់នឹង2ជាមួយនឹងសមាជិកទាំង2របស់ចាំងកហើយនឹងរ៉ូបូតគាត់ខ្លាំងនេះគ្នាបាទគេថាឡើយមានការវេតចូលទៅលើកន្លែងនេះ
សាផ្ដាច់យកទៅលើរ៉ូបូតក៏ដូចគ្នាជាមួយនឹងចាំងហ្គលសោះឈាមពីរកងមកធ្វើការដកថយមួយសិនបាសាមិញគឺថាអត់មានការអត់ធ្មត់ទេបានលោតទៅវាយតែម្ដងអាយ៉ាវត្តមានរបស់យ៉ាលីមកអាទីមួយចេញពីយ៉ាលីកន្លែងនេះទៅហើយបេតាបាទបេតាធ្វើការដកថយមួយសិនអូប៉ាកំផឹងវាយពីយើងយើងកន្លែងនេះយ៉ាងណាមិញជូហត់តទៅបានអាកាយរបស់ហួរចូលមកកោតបាទសាត់ដោនយ៉ាលីផ្ដាច់យកកន្លែងនេះក៏ដូចគ្នាបេតាផ្ដាច់យកបានសម្រាប់ផងដែរបាទ ATM ជាប់នៅក្រៅម្នាក់ឯងទៀតហើយជាមរថយបាទមិញនៅតែតសាង ATM មួយជើងអមាញ់មិញនេះជូនតកាចូលទៅលេងប៉ុនភូមិម្នាក់ឯងតែម្ដងបាទនៅកណ្ដាលវងចំណែកគាត់ដើរចេញមកខាងក្រៅរត់យ៉ាងងាយស្រួលតែម្ដងល្អមែនតើចំពោះការលេងឈូផ្លែងធាក់អាល់ទីបាទយកទូអង្គតាមកាន់ចូលទៅកណ្ដាលវងបាទអញ្ចឹងបាទនៅតែធីមទាំងពីរឲ្យតែបន្តវាយបាល់ល្អចឹងទៀតគឺបាទកប់ស្រីមែនតើប៉ុន្តែយ៉ាងណាវិញបន្ទូរបស់ The Dice Esports មានតែ2បន្ទូតែប៉ុណ្ណោះតែអូស្ដាប់ថាបាត់ហើយអង្គកន្លែងនេះបាទ ATM ទៅទៀតហើយបាទគ្រាន់តែបលីដើរចេញបន្តិចគាត់ទូ ATM ក៏ទៅបានបាញ់ស្តាន់មិញត្រូវអស់ពាក់កណ្ដាលសើឡើងសើឥឡូវហ្នឹងចឹងស្អែកមកស្មានហ្នឹងមិនជប់សើបាទសើយូរមែនតើទៅមិនទេសើអូប៊ីបាទសើសើតម្លាក់មុខចុះទៀតបាទចឹងយ៉ាងណាវិញហ្គេមនៅតែមានលំនឹងសម្រាប់ធីមទាំងពីរដូចដែលបាននិយាយបាទចូលមកសួរសុកទុកដៃនឹងសើទៀតហើយបងបងសុកសប្បាយជាងទេប៉ុន្តែធីមមួយទៀតកំពុងតែមើលមុខដូចគ្នាបាទចាំកងកន្លែងនេះចូលទៅវេបតាបានទេបានលើបេតាបាត់ទៅហើយបាទឃើញថាឆាងកងសោះធីមកងចុងក្រោយបានបោកឈ្មោះបានទៅហើយកន្លែងនេះអូប៉ាអូប៉ាធ្វើមកស្វែងកងយ៉ាងណាយ៉ាលីធ្វើការរត់ពិសេសប៉ុន្តែដាច់បានទៅហើយបាទអ្វីនៅសា ATM ទៀតហើយបាទ ATM ចូលមកទៀតហើយកន្លែងនេះអូប៉ាបាទ ATM សោះឈាមមកខងចោលក្រោយបាត់បង់ជីវិតបាត់ទៅហើយអាទីបាទ ATM ជាយាមសម្ដែងជើងកន្ត្រៃហោះតិនហ្វីអមាញ់មិញនេះដាច់ជើងមកទៅហើយប៉ុន្តែឃើញថា cloud នៅក្រោមគឺអាចវាយដាច់ពណ៌មួយផងដែរសម្រាប់ខាងទីមតារៃ Esport និយាយទៅតារៃ Esport វាពិបាកតិចដោយសារតែ cloudបាយអសើបាន early តែខារីគេក៏បានសើបានដែរតែធីមទាំងពីរព្យាយាមបាក់ក្លុកឡែនគ្នាអញ្ចឹងដោយសារការលេងរបស់ធីមខិតរៀងបានល្អជាងនៅ early game នេះ11បន្ទុកនាំមុខទៅលើធីមបាទ The Dice Esports ដែលធីមខិតនាំមុខ11ទៅនឹង4ក៏ដូចជា threat មួយស្មើដែរនៅក្នុង game ហ្នឹង goal ស្ដៀងស្ដែងគ្នាប៉ុន្តែអ្វីដែលបារម្ភធីមទាំងពីរគឺចង់ឲ្យ carry អំ farm ចេញដើម្បីវាយ late game នេះគ្នាអញ្ចឹងចាំមើលថា late game សោះច្បងធំទាំងពីរបាទចោះពីភ្នំមកវាយសាហាវឬក៏មិនសាហាវបាទរវាង cloud ហើយនឹងខារីបាទបាទហើយយើងចាំមើលទាំងអស់គ្នាកន្លែងនេះបាទជួបមុខគ្នាអីបាទបាទជួបមុខគ្នាអូប៉ូបាទការច្លោលេងៗសិនយកស្គីទីមួយចំនួនឲ្យពាក្យថា hello ដើម្បីស្វាគមន៍គ្នាប៉ុន្តែអត់មានបញ្ហាអីទេផ្លូវកណ្ដាលក៏មានការជួបមុខគ្នាគ្នាចែកឡេនគ្នាហ្វាមបានល្អមែនតើជាមួយនឹងការលេង3ឡេននឹង clear jungle អស់ពី map តែម្ដងអញ្ចឹង6នាទីនេះ11ទៅនឹង4គ្រាន់តែជាកិច្ចស្វាគមន៍ឲ្យក្តៅសេចក្ដីដំនៃសារតការពុត best of 3រវាងគិតបាទដោយតែបាននិយាយ The Dice Esports តាស៊ូរួចជាមួយនឹងសាច់បោកគិតតែអាយ៉ាឃើញម៉ែមកកន្លែងនេះបោះម៉ែស្គីលមួយឆៃវាអូប៉ូតែអត់ត្រូវទេបាទ Jungle ធ្វើការដកថយមួយសិនហួរកន្លែងនេះត្រូវ ATM ទាត់មួយជើងចំទៅលើថេងតែម្ដងកន្លែងនេះអាទីមួយឆៃពីបាត់តែបាល់ល្អមែនតើបាទគិតថា ATM ធ្វើការដកថយអស់បានទេកន្លែងនេះបាត់បោះជំនួនបាត់ហើយ Jungle ដាប់បាទទៅបាត់ហើយ Jungle បាទពីដាប់អូខេមិនមែនអូប៉ូអូប៉ូកន្លែងនេះបាទតើបានសែលីណាអត់ទៅជើងក្រៃ2នឹងវេបអោតប៉ុន្តែយ៉ាងណាវិញដល់ចូលក្នុងសោកស្ដាយមួយណាសម្រាប់សូយូភៀមលោតទៅវាយនៅខាងក្រោយយីទៅគូសិនអមាញ់មិញភៀមលោតទៅវាយនៅខាងក្រោយតែវាយយកទៅលើសោះឆ្កោសំសាតែគូសោកស្ដាយសាអាចថយបានមិញអស់តែពាក់កណ្ដាលតែប៉ុណ្ណោះយីទៅមានវាយបတ် position គ្នានីមួយនីមួយបានល្អមែនទេដៃមេចាំវាយដៃអឹមអឹមគឺបတ်គ្នាបានល្អតែសិតតែធីមទាំងពីរយកប្រយុទ្ធសាស្ត្រលេងនេះគ្នាអញ្ចឹងគាត់អត់ឲ្យដាច់ដាច់ងាយងាយបានទេបាទចំពោះការលេងរបស់ធីមទាំងពីរដែលធីមគិតគឺគួរប្រយ័ត្នមែនតើបាទចាំងក៏លើរបស់គាត់ក៏មេមីតរបស់គាត់ក៏មេថែកតែគាត់មានថែកមួយទៀតផងដែរអញ្ចឹងកំបោរបស់គាត់គឺ set up មកគឺ full damage តែម្ដងអូអូឆៃបတ်បាទជាប់មួយបាទអត់បញ្ហាបាទគប់ស្ដាន់ទៅវិញមួយនេះគ្នាឆៃ map បានល្អនេះគ្នាសម្រាប់ធីមទាំងពីរបាទ
បាទអញ្ចឹងហ្គេមហាក់ដូចជាស្ងាត់ពីនាទីថៃជារៀបចំក្បួនលេងបានល្អដូចគ្នាបាទខាងលើបាទតែងមួយតែងបាទបាទតែងដើរជួបគ្នាដូចធ្វើឃើញណាខ្ជើខ្វល់បាទតាន់ពេកវាយគ្នាមិនដាច់ឆោលេងបាទឆោលេងចិត្តគ្នាលេងបាទវាយគ្នាមិនដាច់ពេកចាំងក៏ណាលើវាយវាយឆោយវាយនេះវាយឥឡូវដល់អញ្ចឹងស្អែកម៉ោងស្មានហ្នឹងมันងាប់បាទដោយសារតែតាន់តែគ្នាបាទដាក់ sticker សោចមួយបាទជាលក្ខណៈសោចក្នុងនៃមិត្តភាពបាទបាទបានអ្នកទាំងអស់គ្នាបច្ចុប្បន្ននៅផ្លូវថប់អាយ៉ាម៉ាក់ស្គីមួយឈុំប្រឡែងចោល what បាទអូប្រឡែងគាត់ចាត់ប្រឡែងកាក់ចោលទៅយកលុយលើឡែនវិញបាទគាត់ថាកាក់លុយតិចតិចហ្នឹងខ្ជិលយកយកលុយឡែនច្រើនជាង200បាទ initiate retreat កាក់លុយអីពីអស់បាទឃើញថាចាំងកកន្លែងនេះបាទប្រើអាធីមួយចេញតែម្ដងបាញ់មិញបើមិនសិចគាត់អត់សម្រាប់ចិត្តប្រើជាមួយនឹងអាធីបាទចោលបាយវិញបាទបាទយ៉ាងណាវិញខាងលើនេះអ៊ូអរដល់ហើយអត់បាទអាយ៉ាបាទពីររូបទល់ប្រាប់រូបអាទី1ចេះពីបេតារូបបងធ្វើការបាទអាទី1ដើម្បីដកថយមួយសិនបាទបងជួយទៅលើចាំងកលយ៉ាងណាមិញបាទអូប៉ាប្រាច់យកបាទសម្រាប់អូពោធ្វើការចូលម្ដងបាទដៃគ្នាវាយបាល់ល្អមែនតើរូបបងខ្លាញ់នេះរូបបងរូបបងរូបបងធ្វើបាទគាត់ហួរខ្លាញ់នេះកំពុងតែចាំអត់វាយទេបាទដូចតែបាននិយាយមកទៀតបាទបាទគម្រាមរបស់យ៉ាលីឯនោះទៅវិញជាអ្នកប្រាច់យកទៅលើហួរក៏ដូចគ្នារូបបងបាទរូបបងមិញនេះនៅក្នុងប៉មតែម្នាក់ឯងអស់កាលាបាទអូអូបាទអូបាទចូលមកបរាជបាទសម្រាប់យ៉ាលីក៏ពោះធ្វើការបាទរោផ្លូវដកកន្លែងនេះយ៉ាលីសតជាបកចូលក្រោយបាទបោលឃីលបាត់ទៅហើយបាទអូតូម្ដងមិញមិញនេះឡើងមកទាន់នឹងហាន់តែម្ដងបាទសោះ2ឃីលសម្រាប់ក៏គាត់បង្ហើយជាអ្នកពលបាយពីក្រោយយកសមាជិកនៅ HE Sport 17ឃីលទល់នឹង7បាទលើសឡើង10ឃីលតែម្ដងប៉ុន្តែបាទហាក់ដូចមានការជួបគ្នាអាយ៉ាតែយកកង់កង់ទៅលើចាងកចាងកលោកជាមួយនឹងសិស្សស្បងធំសារួយឬក៏មិនរួយបាទមិនអាចចុច sticker សោយដូចមុននឹងទេបាទសារបាយជឿខ្លាំងតែចាងកដកយកតែម្ដងបាទរត់ទេបាទអាយ៉ាវិញពួកគាត់កំពុងតែឆែកម៉ែបគ្នាបានល្អដូចគ្នាកំពុងតែឃើញម៉ែបបាទគេចូលគេលួចស៊ីលោតឆាយបាទចូលមកជួយវាយគ្នាផងដែរបាទបាទក៏កំពុងតែធ្វើការប្រាប់ទៅលើ team គាត់បើ retreat ឆោះមកអីបាទចេញណាវិញយើងស្ងាត់ស្ងាត់ទៅវិញក៏រកាចូលលួចស៊ីលោតឆាងាយងាយទេបាទខំឆាឆ្អិនអត់មានលួចស៊ីម្នាក់ឯងទេបាទត្រូវចែកគ្នាញ៉ាំចឹងយ៉ាងណាវិញគាត់ម៉ែបានល្អដូចគ្នាសម្រាប់ទីទាំងពីរទាំងអ្នក flank លេងអ្នកវាយបាទគប់ក្បត់មួយខោគ្មានបាញ់អូជាប់ប្លិចឆ្នាចូលបាត់ហើយបាទកន្លែងនេះឯងនឹងអស់លុយ 15,000 ថ្លៃមួយបាទចឹងយ៉ាងណាវិញអត់ទាន់មានបញ្ហាទេគាត់នៅតែអាចវាយជាបន្តទៀតបានតែប្រឈមមុខគ្នានឹងមកពូលោតលោតឆាខ្លាំងមែនតើពូលោតលោតឆាឆ្កែក្មេងក្មេងវាយគ្នាខ្មែរតែលោតឆាបាទតែយ៉ាងណាវិញគាត់នៅតែឃើញថាបាទជឹងជារឿងធម្មតាទេរបស់ស្ទៀវស្ទៀវបាទចឹងពួកគាត់ថយទៅវិញនេះគ្នាផងដែរបាទយ៉ាត់វាយប៉ះផ្ទះពូអ្នកនរគ្នាបាទអាចឈូ300 confirm បាទចឹងចូលបើកឆាកយកតែម្ដងបាទអំស៊ីតែប៉ែវិញតែយើងឃើញមែនពួកគាត់រៀងចូលមកអីហ្នឹងបាទបាទឃើញថាយ៉ាលីកន្លែងនេះព្រះឯងតែបណ្ដោលោថាស្ពីនស្លាមបាត់ហើយមានស្ទៀវបានបាញ់មិនយ៉ាងណាមិញគូឈិនបាទប្រាច់យកទៅលើថេរេសាបាទយ៉ាលីប្រាច់យកទៅលើហួរផងដែរកន្លែងនេះចាំកលចាំកលពីរបាត់បាញ់មិនបាទមិញអូបាទនៅវាយតទៀតបុកអាទីបុកអាទីមួយទៅលើអូប៉ា ATM ATM ភ្លេចចូលមកបុកអាទីប្រាច់យកបាទសម្រាប់បាត់ហើយលោមែនតើទៅលើអូប៉ាបន្តែយ៉ាងណាវិញវាយធីមហ្វៃមិញមកបាទកន្លែងលោរមៃមិញគឺ2ទូនឹង3ចឹងគាត់វាយចាំ5អូឃើញថាចាំងកកន្លែងនេះមួយស្មាជាមួយនឹងសាសាប្រាច់ទៅលើចាំងកលបានសម្រេចបាទទៅកំខានសាសេដុំដល់ជីមគាត់ដេញវាយទាំងអស់តែម្ដងបាទឥឡូវដេញវាយទៅលើ ATM ទៀត ATM ចែកជើគ្នារត់យកតែម្ដងមានតែគេនៅមុខសាបានសម្រេចទេដកយកតែម្ដងប៉ុន្តែនៅខាងក្នុងផ្លូវកណ្ដាលនៅឡតជាមួយនៅសេលីណាយ៉ាងម៉េចដែរអសិនបាទរ៉ូបូតជាមួយនឹងអូប៉ូបាទបាទឡតអាននឹងវាយចាញ់រ៉ូបូតនឹងបាទជាណាវិញយើងឃើញថាអូ ATM មកទៀតហើយបាទយ៉ាងណាមិញវត្តមានរបស់ហួរក៏ចូលមកដែរកន្លែងនេះយ៉ាលីបាទមួយមួយសិនបាទ
ចឹងពួកគាត់ចែកផ្លូវគ្នាហ្វាមធីមទាំងពីរសិតតែជាមានហេរ៉ូសម្រាប់លេងលេងយ៉ាងដូចគ្នាផងដែរប៉ុន្តែបាទទៅឲ្យកន្លែងនេះស្ដារបាទអាទីមួយឆេប ATM ផងដែរសតជាបង្កោចុកក្រោយបាត់បោះឈើរបស់សូយកបាត់ហើយបាទគប់យកទៅលើមីនៀនដើម្បីធ្វើការដកថយបាទមាញ់ ATM គ្រាន់តែទៅដល់ព្រាមហៅទីមជាការខ្ញុំអាចស៊ីតកែផុយផាំងមកជើងចូលវាយបាទខ្លួនវាយយកតែម្ដងចឹងយ៉ាងណាវិញសមាជិកសប4តនឹង5ដែលខាងធីមគីតមានគ្នា14នាក់តែប៉ុណ្ណោះអញ្ចឹងប្រហែលតែពួកគាត់អាចធ្វើបានឥឡូវនេះគឺមិនមែនបោកបទាយឬក៏អីទេគាត់ប្រហែលជារងចាំឡតកាដើម្បីធ្វើការវាយឡតជាបន្តទៀតឬមួយក៏អាចអូបាទបាញ់ស្តាន់បាញ់ឯងម៉ាក់ឃ្លៀលជាបន្តទៀតប៉ុន្តែទីទី2គឺមិនអាចបង្កើតកំហុសណាមួយឡើយដោយសារតែហ្គេមលេងហ្គេមនេះគឺពួកគាត់ត្រូវតែលេងប្រយ័ត្នទាំងអស់គ្នាតែម្ដងបាទអូចាំស្តាន់បាទចាំទៅលើចាំងកកន្លែងនេះបាទឃើញថាដោយសារតែចាំងកបាញ់មិញគាត់អស់ជាមួយគ្នាទី1បាទគប់ស្តាន់ឆ្ងាយចឹងសើយូរបាទអ្នកនរគ្នាបាទគាត់ត្រូវសើចឹងគាត់ទៅណោមមកវិញក៏តន់ដែរបាទយូរមែនមកសើចឹងយ៉ាងណាវិញយើងឃើញថាធីមសល់5តន5ទៀតហើយបងប្អូនបងកើតឬក៏មិនកើតចាឥឡូវសុំឲ្យធីមហូមកលើកទឹកចិត្តទៅធីមទាំងពីរបាទលើតេសហ្វេនសម្រាប់ធីម The Die X Esports សូមសម្លេងហូឲ្យដល់ពួកយើងមួយមកបាទឆាណែលហ្វេនរបស់ខាងធីម The Kid បាទសូមធ្វើការហូម្នាក់មួយមកអូមកបានគិតច្រើនតែបាទអូចូលវាយថាឥឡូវមានការប៉ះគ្នាទៀតកន្លែងនេះស្តាតជាប់មួយវាអោបចាប់ជាប់ទៅលើរ៉ូបូតទៅបាត់ទៅហើយកន្លែងនេះរ៉ូបូតបាទអូបូមកខ្ញុំព្រៀងគាត់បាញ់ស្តាំគាត់បាញ់ច្បាស់មែនទែនបាទល្អមែនទែនមួយស្តាំនឹងបាញ់មិនអូស្តាំជាប់ទៀតហើយស្តាំជាប់ទៀតហើយកន្លែងនេះសូយោបាទច្នៃអ្នកបាត់គៀលគឺបាទបេតាណៅទៅវិញបាទចាំងក៏ព្យាមទៅថយចូលប្រទេសបន្តែយើងឃើញនៅក្នុង map ទីទី2ព្យាមបាទបាទខ្ញុំមិនដែរអាចមកទៅប្រទេសទាល់ឬក៏មិនទាល់តើហើយកន្លែងនេះបាទគេថាមានបាទចូលបន្ទប់បាទនឹងគួយកូនបាទបាទវាយនៅក្នុងមុខអូបដែលសបត់ទៅបាទឡោមែនតើចាលិមជួយជួយរះស្គីលប៉ុន្តែខ្លួននៅឡាយបើកមុខជាមួយនឹងសាច់ចុងតងអូបាវាយបើកមុខហោលេខសោជាបន្តទៀតតែគាត់ព្យាមរីខលមួយសិនបាទអ្នកបាទរីខលក៏ល្អដូចគេផងដែរបាទឃើញថាសាងកពុះឲ្យធ្វើការភូតវរនៅផ្លូវប៊ូធំឡែនផងដែរឥឡូវមានខាងបាទផ្លាស់បដូរបាទឈោងមកវាយទៀតឬក៏យ៉ាងណាអូបាកន្លែងនេះក្រោកជាប់ពីអេដាមចាប់ជាប់ទៅលើបាទអូបាបានសម្រេចយ៉ាងណាមិនអេដាមសោះជាបង្កោចុកក្រោយបាទមកជីវិតបាទទៅហើយបាទឃើញថាសាកពុះឲ្យធ្វើការតាប់យកអត់ស្ពល់ពីណាគេទេស្តាតជាប់ទៅលើរ៉ូបូតបាទ flick ចេញដោយសារតែគាត់មានភូត្រីហ្វាយយ៉ាងណាមិនថារ៉េតនេះអាចបាត់បោះឬក៏យ៉ាងណាចាំងក៏ទៅបាទហើយបេតាចាប់ជាប់អាទី1ទៅលើសូយោសូយោ flick ចេញជាមួយនឹងអាទីហើយបញ្ចូលទៅមួយបាទយកទៅលើអូបានៅសោះសាតែជាដាច់ឌីមេកយ៉ាលីចូលមកបាទជើបាទគូកអញមិននៃសមាជិកធីមគិតនៅសៀមរាបដាច់អត់ទៅពីនេះរត់មិនទាន់ទេបាទចាញ់ធីមគិតសតម្នាក់ឯងតែប៉ុណ្ណោះគឺអូប៉ូបាទអូប៉ាងប់ចោលគាត់បាត់ទៅហើយចឹងយ៉ាងណាវិញសមាជិកធីមដាច់ Esport អស់ហ្វមពីបាទប្រទាយឥឡូវតលាញមែនតើអាចគូវងលុតមកបានបាទចឹងយ៉ាងណាវិញយើងឃើញថាគាត់នៅតែអាចខំបែកបានឬមួយក៏មិនបាននៅពេលដែលប្រទាយរបស់គាត់ទូចខ្លាំងមែនតើសមាជិកធីមគិតកាន់តែខិតទៅចិត្តចេញជំនះនៅក្នុងហ្គេមទី1មួយនេះដែលធីមដាច់ Esport បាទរ៉ូបូតជាមហ្វាមខ្លាំងមែនតើថាអីប្រមាណចំនួនហ្វាមតិចទៀតវាយបានទេបាទគាត់ប្រហូតធីមទីមកហូតបន្តែចាំមើលថាគាត់អាចវាយបានឬក៏មិនបានជាមួយនឹង Late Game Cloud ជាមួយនឹង Carry វ៉ាវបាទដៃបាទដៃលឿនរីមេខ្លាំងខ្លាំងនេះគ្នាបាទកឡូ sticker ជួបគ្នាទៀតទេទៀតបាទសុំ sticker លៀនដាក់អ្នកមួយមកទៀតបាទតែដាក់ការបាទចឹងឯណាវិញកំបែងចែករំគាត់លេងគាត់កំពុងតែឆែកមើលថាអូបាទពូលួតលត់ឆាមកទៀតណាគេចេញទៅកំងវិឆាសកោមកទៀត10អប់មកបាទចឹងពួកគាត់អត់ទាន់ហ៊ានចូលទៅកំងឯបាទដោយសារតែពុកសាលាមានជើងកាងចឹងគាត់អត់ទាន់អាចចូលទៅបានទេកំពុងតែមើលមុខគ្នាបាទតែតក់ចោលមុខគ្នាទៅវិញទៅមកទៅវិញទៅមកយ៉ាងមិនដែរកោស៊ីលត់ឆារួយទៅក៏មិនរួយបាទព្រឹកនេះដាច់ពោះហើយបាទបាទយ៉ាពូលូតលោតឆាដល់តែទេបាទចឹងហ្គេមនៅតែមានដំណឹងសម្រាប់ពួកគាត់បាទកុំកំឡែងវិញយ៉ាត់ play យើងសើចវាយឡើងកើត
ចឹងយ៉ាងណាវិញហ្គេមនៅតែមានលំដឹងពួកគាត់មើលមុខគ្នាបាទកំណត់ទីតាំងគ្នាខ្លាំងមែនទែនធ្វើម៉េចឲ្យបាត់មែនបាទខ្លាចគេចូលទៅវាយលោតបានមុនចឹងយ៉ាងណាវិញហ្គេម15នាទីពួកគាត់ហ៊ានបែកមានកំហុសឯណាមួយទេហ្គេមនៅតែអាចខាំបែកបានសម្រាប់ធីមទាំងពីរដដែលអាចទីស្គាត់ជាមួយនឹងធីមដឃីតបាទអូបាទលោតឆោជាមកងចាំអត់លោតក្លាយនេះបានទៅលើអូប៉ូវត្តហើយរ៉ូបូតចូលបាក់អាទីមួយក្លាយនេះហួរហួរបាទហួរទៅកាត់យ៉ាងម៉េចយ៉ាងម៉ាថេរេសាបាក់អាទីរបស់បេតាសូយ៉ូយ៉ាងនេះក្លាយនេះបាទសូយ៉ូប្រាច់យកបាទសម្រាប់បាត់បោះជីវិតរបស់សាបាទសាព្យាយាមប្រាច់យ៉ាងណាវិញយ៉ាងនេះប្រាច់យកទៅលើបេតាសាត់ដោវត្តហើយអាទីមួយចាំវាអេធីអឹមបាទទ្រីបូខេទៅលើអូប៉ាចាំមើលតាគាត់យកមីនីអេកបានឬក៏អត់អត់ដាច់ទេបាទ standing សម្រាប់ទីតាអេកអ៊ីស្ប៉តសតាអេធីអឹមណែតែប៉ុណ្ណោះបាទចាំមើលតាអេធីអឹមអាចទប់មួយទល់នឹង3ជាប់ឬក៏មិនជាប់បាទគណៈកម្មការទាំង4កំពុងព្យាយាមចាប់ចេញបន្តងមាសឲ្យគាត់តែគាត់អាចជាប់បានដែរទេបាទអាទីមួយចាំវាអត់បានកន្លែងនេះសាដាក់អាទីដូចគ្នាហ្គេមនៅត្រូវបញ្ចប់ជីជីបាត់ទៅហើយអបសតោជ័យជំនះហ្គេមទី1ក៏បានទៅលើធីមគីបាទនិយាយរួមទៅគឺការលេងតិចនិចខ្លាំងមែនតើសម្រាប់ធីមទាំងពីរជាពិសេស Draft ដែលពួកគាត់ Pick Brain មកគឺអស្ចារ្យខ្លាំងមែនតើហើយនឹងមួយទៀតផងដែរចំពោះការ Team Fight ម្ដងយើងឃើញថាទោះបីជាធីម The Dice XE Sport ក៏ដឹងថាធីមខិតជាធីមខ្លាំងក៏ដោយទាំង Captain ក្រុមដែលមានវោហារប្រកែបោកខ្លាំងមែនតើអើយធីមខ្ញុំឃើញធីមខិតអត់ Train ទេតើក៏ប៉ុតណាមិនមែនអត់ Train ទេអសិតត្រេនទាំងយប់ទាំងថ្ងៃការលេងរបស់គាត់មិនគឺឆ្លងកាត់ការលុតដំខ្លាំងអាចស៊ូជាមួយនឹងធីមខិតយ៉ាងល្អមែនទែនជាពិសេសការវាយរបស់គាត់តែគួរឲ្យសោកស្ដាយនៅតែមិនអាចឈ្នះធីមខិតប៉ុន្តែគាត់នៅសល់ឱកាសខាំបែក2ហ្គេមទៅលើធីមខិតវិញជាបន្តទៀត